សានីកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកធំទាំងពីរត្រៀមចូលតុចរចាដោយមានប្រធានបទរួមគឺកំណែទម្រង់ការបោះឆ្នោតអ្នកជំនាញនៅមិនទាន់មើលឃើញថាទឹកជំនន់បង្កផលប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចទេអ្នកកាសែតចិនដែលប៉ូលីសឃាត់ខ្លួនទទួលស្គាល់ថាបានចុះផ្សាយព័ត៌មានភូតភរប្រជាជនបង់ក្លាដែសជាង100,000នាក់ធ្វើបាតកម្មស្លាប់5នាក់ RFI បន្ទាប់ពីមហាបាតកម្មរយៈពេល3ថ្ងៃរបស់គណៈបកសង្គ្រោះជាតិនៅទីលានជាតិតៃរួចមកមន្ត្រីជាន់ខ្ពស់ទាំងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបញ្ជាក់ពីគោលជំហរនៃការចរចាថាកំណែទម្រង់ការបោះឆ្នោតគឺជាចំណុចរួមដែលត្រូវចរចាគ្នាដើម្បីបិទបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាយ៉ាងណាក៏ដោយមន្ត្រីគណៈបកទាំងពីរមិនទាន់បញ្ជាក់ពីថ្ងៃនៃការចរចានៅឡើយទេសុនមេសាជូនព័ត៌មានលម្អិតគណៈបកជាប់ឆ្នោតធំទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបន្ទន់ជំហររបស់ខ្លួនស្ដីពីវិបត្តិនយោបាយនៅកម្ពុជាដែលកំពុងតែបន្តញាំញីនេះហើយមន្ត្រីជាន់ខ្ពស់ការិយាល័យនយោបាយរបស់គណៈបកប្រជាជនកម្ពុជាលោកសខេងបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ថាបើទោះបីជាគណៈបកទាំងពីរមិនទាន់កំណត់ថ្ងៃចរចាជាមួយគ្នាឡើងវិញក៏ដោយប៉ុន្តែលោកបានបញ្ជាក់ថាបញ្ហាកំណែទម្រង់ការបោះឆ្នោតដែលគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានយល់ព្រមជាមួយគ្នាកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅនោះគឺគួរតែយកមកអនុវត្តមុនដំបូងគេបង្អស់មុននឹងឈានទៅរកបញ្ហាផ្សេងទៀតហើយលោកថាប្រសិនបើគណៈបកសង្គ្រោះជាតិទាមទារឲ្យដោះស្រាយបញ្ហាម្ដងទាំងកញ្ចប់នោះគឺពិតជាមិនអាចទៅរួចដើម្បីបិទបញ្ចប់វិបត្តិនយោបាយនៅកម្ពុជានេះឡើយវិបត្តិនយោបាយដែលស្ដែងឡើងចេញពីភាពមិនប្រក្រតីនៃការបោះឆ្នោតក្នុងអាណត្តិទី5នេះហើយសម្រាប់បញ្ហាទាំងអស់នេះលោកសខេងបានបញ្ជាក់ថាលោកបានទំនាក់ទំនងជាមួយលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិរួចរាល់អស់ហើយប៉ុន្តែលោកមិនបានបញ្ជាក់បន្ថែមថាយ៉ាងណានោះទេសម្រាប់អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិវិញលោកយ៉ាមបញ្ញរិទ្ធបានលើកឡើងដែរថាបញ្ហាចម្បងរបស់គណៈបកសង្គ្រោះជាតិដែលនឹងត្រូវចរចាជាមួយគណៈបកប្រជាជនកម្ពុជានាពេលខាងមុខនោះគឺបញ្ហាកំណែទម្រង់ការបោះឆ្នោតតែមួយគត់អ្នកនាំពាក្យរូបនេះបានបន្តថាសូម្បីតែគណៈបកប្រជាជនកម្ពុជាខ្លួនឯងនោះក៏បានទទួលស្គាល់អំពីភាពមិនប្រក្រតីនៃការបោះឆ្នោតផងដែរដោយគណៈបកកណ្ដាលអំណាចមួយនេះបានប្រកាសឲ្យមានការកំណែទម្រង់គួររំលឹកថាដោយសារតែបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតគណៈបកសង្គ្រោះជាតិដែលមានសម្លេងនៅក្នុងរដ្ឋសភាបានធ្វើពហិការមិនចូលរួមប្រជុំសភានិងទាត់លទ្ធផលនៃការបោះឆ្នោតចោលហើយបានដឹកនាំប្រជាពលរដ្ឋរាប់ម៉ឺននាក់ធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតនិងទាមទាររកយុត្តិធម៌នៃការបោះឆ្នោតយ៉ាងណាក៏ដោយគណៈបកធំទាំងពីរនេះនឹងមិនទាន់កំណត់ថ្ងៃជួបចរចាសារជាថ្មីនៅឡើយនោះទេបើទោះបីជាគណៈបកជាប់ឆ្នោតទាំងពីរនេះបានដាក់គោលដៅរួមគ្នាគឺកំណែទម្រង់ការបោះឆ្នោតយ៉ាងណាក៏ដោយអ្នកជំនាញសេដ្ឋកិច្ចមិនទាន់មើលឃើញថាទឹកជំនន់អាចបង្កផលប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចកម្ពុជាក្នុងឆ្នាំ2013នេះនៅឡើយទេបើទោះបីជាទឹកជំនន់បានបង្កជាផលប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធបំផ្លាញដំណាំកសិកម្មនិងធ្វើឲ្យការប្រកបមុខរបរអាជីវកម្មមួយចំនួនរាំងស្ទះក៏ដោយធនាគារអភិវឌ្ឍអាស៊ីនិងធនាគារពិភពលោកបានព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាជុំវិញ 7% ក្នុងឆ្នាំ2013នេះយើងស្ដាប់ប៉ែនបូណាទឹកជំនន់ក្នុងឆ្នាំ2013នេះបានសម្លាប់មនុស្ស168នាក់ប៉ះពាល់ដល់ប្រជាជនជាង2លាននាក់និងដំណាំស្រូវជាង30ម៉ឺនហិកតាគ្រោះទឹកជំនន់នេះក៏បានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតដែលសរុបជាទឹកប្រាក់រាប់រយលានដុល្លារសហរដ្ឋអាមេរិកនេះបើយោងតាមតួលេខបណ្ដោះអាសន្នដែលផ្ដល់ដោយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយប៉ុន្តែទឹកជំនន់មិនទាន់បានធ្វើឲ្យប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចនៅឡើយទេនាយកធនាគារអភិវឌ្ឍអាស៊ីប្រចាំប្រទេសកម្ពុជាលោក Eric Fitzwick បានប្រាប់ឲ្យដឹងនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃប្រហោះថាការខូចខាតដែលបណ្ដាលមកពីគ្រោះទឹកជំនន់ក្នុងឆ្នាំ2013នេះមានផលប៉ះពាល់តិចតួចប៉ុណ្ណោះមកលើសេដ្ឋកិច្ចកម្ពុជាលោកបានបញ្ជាក់ថាការខូចខាតនេះវាគ្រាន់តែមានរយៈពេលបណ្ដោះអាសន្នដែលធ្វើឲ្យកំណើនសេដ្ឋកិច្ចកម្ពុជានៅតែមានសញ្ញាវិជ្ជមានដដែលកាលពីឆ្នាំ2011គ្រោះទឹកជំនន់មានសភាពធ្ងន់ធ្ងរជាងឆ្នាំនេះទៅទៀតតែវាគ្មានឥទ្ធិពលខ្លាំងទៅលើកំណើនសេដ្ឋកិច្ចកម្ពុជានោះទេយ៉ាងណាក៏ដោយអ្នកជំនាញរបស់ ADB បានព្រមានថាការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាឆ្នាំ2013នេះអាចនឹងត្រូវកែតម្រូវខ្លះប្រសិនបើគេរកឃើញថាក្នុងរយៈពេលយូរខាងមុខនេះការខូចខាតដោយទឹកជំនន់អាចមានសភាពធ្ងន់ធ្ងរនោះ
គួរបញ្ជាក់ថាធនាគារអភិវឌ្ឍអាស៊ីបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាក្នុងឆ្នាំ2013មានអត្រា 7.2% ហើយកំណើននេះអាចនឹងឡើងដល់ 7.5% ក្នុងឆ្នាំ2014មូលដ្ឋាននៃការព្យាករណ៍នេះត្រូវបានគេពន្យល់ថាមកពីសសរទ្រូងសេដ្ឋកិច្ចទាំង4របស់កម្ពុជាគឺវិស័យកាត់ដេរទេសចរណ៍កសិកម្មនិងសំណង់សុទ្ធតែមានសន្ទុះកើនឡើងគួរឲ្យកត់សម្គាល់ដោយឈរលើមូលដ្ឋានដូចគ្នានេះដែរធនាគារពិភពលោកក៏បានព្យាករណ៍ស្រដៀងគ្នាដែរពោលគឺក្នុងឆ្នាំ2013នេះប្រទេសកម្ពុជានឹងទទួលបានកំណើនសេដ្ឋកិច្ចក្នុងអត្រា 7%សេចក្តីសម្រេចតាក់ទងនឹងបណ្ដឹងកម្ពុជាដែលស្នើឲ្យបកស្រាយសាលក្រមឆ្នាំ1962លើសំណុំរឿងប្រាសាទព្រះវិហារត្រូវបានតុលាការក្រុងឡាអេគ្រោងធ្វើឡើងនៅថ្ងៃទី11ខែវិច្ឆិកាខាងមុខនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានអំពាវនាវឲ្យមានកិច្ចសហប្រតិបត្តិការល្អជាមួយប្រទេសថៃនៅតាមព្រំដែនបើទោះបីជាសេចក្តីសម្រេចនោះមានលក្ខណៈបែបណាក៏ដោយគឹមយុទ្ធនារាយការណ៍ទោះបីជាតុលាការក្រុងឡាអេចេញសេចក្តីសម្រេចលើសំណុំរឿងបកស្រាយសាលក្រមឆ្នាំ1962ស្តីពីប្រាសាទព្រះវិហារមានអំណោយផលយ៉ាងណាក៏ដោយដល់ភាគីប្រទេសទាំងពីរក៏រាជរដ្ឋាភិបាលទាំងពីរកម្ពុជាថៃនៅតែប្រកាន់ភ្ជាប់នៅជំហរមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាដដែលនេះជាការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រម្សិលមិញលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថារដ្ឋាភិបាលទាំងពីរកងទ័ពទាំងពីរនិងប្រជាជនទាំងពីរដាច់ខាតរក្សាឲ្យបាននូវសុវត្ថិភាពសន្តិសុខនិងសន្តិភាពនៅតាមបណ្ដោយព្រំដែនបន្ថែមពីលើនោះលោកនាយករដ្ឋមន្ត្រីបានណែនាំដល់កងកម្លាំងប្រដាប់អាវុធទាំងអស់នៅតាមបណ្ដោយព្រំដែនកម្ពុជាថៃឲ្យរក្សាស្ថិរភាពនិងសន្តិសុខតាមព្រំដែនព្រមទាំងសហប្រតិបត្តិការល្អជាមួយថៃបើទោះបីជាតុលាការឡាអេចេញសេចក្តីសម្រេចលើសំណុំរឿងបកស្រាយសាលក្រមឆ្នាំ1962ស្តីពីប្រាសាទព្រះវិហារយ៉ាងណាក៏ដោយគូបញ្ជាក់ថាតុលាការយុត្តិធម៌អន្តរជាតិបានបើកសវនាការកាលពីខែមេសាឆ្នាំ2013ស្ដាប់ការបកស្រាយដោយផ្ទាល់មាត់ពីភាគីកម្ពុជានិងថៃក្រោយពេលដែលកម្ពុជាបានប្តឹងឲ្យតុលាការបកស្រាយសាលដីកាឆ្នាំ1962ឡើងវិញដោយឡែកនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិកម្ពុជាចុះថ្ងៃទី24តុលាកន្លងទៅបានឲ្យដឹងថាលោកហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានឹងដឹកនាំក្រុមការងារខាងភាគីកម្ពុជាទៅជួបភាគីថៃដែលដឹកនាំដោយលោករដ្ឋមន្ត្រីក្រសួងការបរទេសថៃស៊ូរ៉ាប៉ុងតូវីចាក់ឆៃគុលនៅក្រុងប៉ោយប៉ែតក្នុងទឹកដីកម្ពុជាដើម្បីពិភាក្សាគ្នាក្នុងការពង្រឹងសន្តិភាពសន្តិសុខនិងស្ថិរភាពនៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរសេចក្តីប្រកាសព័ត៌មានដដែលបានឲ្យដឹងថាភាគីទាំងពីរនឹងពិភាក្សាគ្នាអំពីការបើកច្រកព្រំដែនគោកតាមព្រំដែននៃប្រទេសទាំងពីរបន្ថែមមួយចំនួនទៀតដើម្បីសម្រួលចរាចរណ៍ទំនិញនិងការធ្វើដំណើរចេញចូលរបស់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរឲ្យបានល្អប្រសើរជាងមុនកម្មករកាត់ដេរនៃរោងចក្រ SL នៅតែបន្តធ្វើកតកម្មនៅខាងមុខរោងចក្រដដែលខណៈដែលអ្នកសហជីពកំពុងជំរុញអ្នកបញ្ជាទិញអន្តរជាតិឲ្យពិចារណាលើការទិញទំនិញចេញពីប្រទេសកម្ពុជាក្រោមផ្លាកផលិតកម្មនៃរោងចក្រ SL ជាមួយគ្នានេះយុទ្ធនាការពិភពលោកសម្លៀកបំពាក់ស្អាតស្អំ Clean Clothes Campaign កំពុងតែចាប់ផ្ដើមសកម្មភាពទាំងនេះផងដែរខណៈដែលដំណោះស្រាយដែលមានការចូលរួមពីក្រសួងការងារនិងសាលាក្រុងភ្នំពេញនៅមិនទាន់រកឃើញនៅឡើយសូមអញ្ជើញស្ដាប់ញឹមសុផលវិវាទរវាងកម្មករនិងថៅកែរោងចក្រកាត់ដេរ SL ដែលបានអូសបន្លាយជាង2ខែមកហើយនោះបានឈានទៅរកយុទ្ធនាការលំដាប់ពិភពលោកមួយដោយសារតែពុំអាចរកដំណោះស្រាយឃើញរវាងអ្នកពាក់ព័ន្ធនៅក្នុងវិស័យឧស្សាហកម្មសម្លៀកបំពាក់ដ៏ចម្រូងចម្រាសនេះប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជា CKADU លោកអាថនបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាករណីចំនួនរ៉ាំរ៉ៃនៅរោងចក្រ SL កំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីអន្តរជាតិដោយកម្មករសហជីពមិនអាចនៅស្ងៀមឡើយពោលគឺមានការតវ៉ាផ្ទាល់នៅខាងមុខរោងចក្ររបស់កម្មករឥតដាច់ការបង្កើនការផ្សព្វផ្សាយទៅកាន់អ្នកបញ្ជាទិញសំខាន់ៗនិងមានការផ្សព្វផ្សាយលំដាប់ពិភពលោកផងដែរដោយយុទ្ធនាការសម្លៀកបំពាក់ស្អាតស្អំ Clean Clothes Campaign ដែលជាយុទ្ធនាការមួយដ៏មានឥទ្ធិពលធំធេងនៅក្នុងពិភពឧស្សាហកម្មវិញ្ញាណភ័ណ្ឌអន្តរជាតិកាលពីថ្ងៃសុក្រម្សិលមិញនៅក្នុងជំនួបជាមួយនឹងប្រធានសហជីពអន្តរជាតិ Industrial ដែលបានបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាប្រធានសហជីពឯករាជ្យ CKADU លោកអាថុនបានរៀបរាប់ប្រាប់ប្រតិភូអំពីការលំបាករបស់កម្មករនៅក្នុងរោងចក្រ SL និងដំណើរការដែលនាំឲ្យមានវិវាទដែលមិនអាចដោះស្រាយចេញនាពេលនេះតំណាងសហជីពអន្តរជាតិបានធ្វើការសន្និដ្ឋានថាវិវាទការងារនៅក្នុងរោងចក្រក្នុងរាជធានីភ្នំពេញមួយនេះមិនសូវពាក់ព័ន្ធទៅនឹងបញ្ហាប្រកាសប៉ុន្មានទេគឺជាការរើស
អើងសហជីពដ៏គួរឲ្យចាប់អារម្មណ៍ជាមួយគ្នានេះតំណាងសហជីពអន្តរជាតិសន្យាថានឹងជំរុញទៅអ្នកបញ្ជាទិញក្នុងនោះមានក្រុមហ៊ុន Gap, Levi, H&M និង Inditex ជាដើមឲ្យជជែកជាមួយនឹងក្រុមហ៊ុន SL ម្ដងទៀតសូមបញ្ជាក់ថាទីផ្សារ Inditex និងទីផ្សារ H&M ដែលជាអ្នកបញ្ជាទិញធំជាងគេពីរោងចក្រនេះបានធ្វើលិខិតទៅកាន់ក្រុមហ៊ុនម្ដងហើយកាលពីពេលថ្មីៗនេះខណៈពេលដែលក្រុមហ៊ុនបង្ហាញនៅឆន្ទៈចង់ចរចាជាមួយនឹងកម្មករមន្ត្រីអង្គការពលកម្មអន្តរជាតិនិងក្រុមហ៊ុនបញ្ជាទិញ Gap ក៏បានប្រាប់សហជីពផងដែរកាលពីម្សិលមិញថាក្រុមហ៊ុន SL ហាក់ដូចជាចង់ដាក់កម្មករឲ្យស្ថិតនៅក្នុងស្ថានភាពលំបាកមួយសូមរំលឹកថាវិវាទនៅរោងចក្រ SL បានកើតមានឡើងបន្ទាប់ពីមានការផ្លាស់ប្ដូររបៀបរបបធ្វើការងារដោយអ្នកមានអំណាចនៅក្នុងក្រុមហ៊ុនដែលធ្វើឲ្យកម្មករផ្ទុះការតវ៉ាដោយហេតុថាប៉ះពាល់ទៅដល់លក្ខខណ្ឌការងារជាច្រើនរបស់ពួកគេហេតុដូច្នោះហើយទើបមានបាតុកម្មបានកើតឡើងបន្តរហូតអូសបន្លាយមកទល់ពេលនេះគឺដោយសារតែក្រុមហ៊ុនមិនព្រមចូលក្នុងតុចរចាបើទោះណាជាមានកិច្ចអន្តរាគមន៍ពីអាជ្ញាធរពាក់ព័ន្ធរដ្ឋាភិបាលជាច្រើនលើកច្រើនសារក៏ដោយសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជានឹងជួបជាមួយក្រសួងការបរទេសកម្ពុជានៅថ្ងៃទី31តុលាខាងមុខនេះបញ្ហាដែលនឹងត្រូវលើកឡើងនៅក្នុងជំនួបនោះត្រូវបានតំណាងសមាគមខ្មែរកម្ពុជាក្រោមឲ្យដឹងថាមាន3ចំណុចទី1ស្នើឲ្យក្រសួងការបរទេសកម្ពុជាអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមឲ្យដោះលែងឬបន្ថយទោសព្រះសង្ឃ2អង្គនិងពលរដ្ឋខ្មែរក្រោម7នាក់ដែលតុលាការប្រជាជនវៀតណាមកាត់ទោសដាក់ពន្ធនាគារទី2ស្នើឲ្យក្រសួងការបរទេសកម្ពុជាអន្តរាគមន៍ទៅលើរដ្ឋាភិបាលវៀតណាមឲ្យលុបបំបាត់និងកាត់បន្ថយការរំលោភសិទ្ធិមនុស្សមកលើខ្មែរកម្ពុជាក្រោមនៅលើទឹកដីកម្ពុជាក្រោមនិងទី3ស្នើឲ្យក្រសួងការបរទេសកម្ពុជាអន្តរាគមន៍ទៅទូតកម្ពុជាប្រចាំប្រទេសវៀតណាមឲ្យជួយឃ្លាំមើលនិងយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋខ្មែរដែលកំពុងតែរស់នៅលើទឹកដីកម្ពុជាក្រោមយើងផ្ដើមព័ត៌មានអន្តរជាតិអំពីប្រទេសចិនអ្នកកាសែតចិនមួយរូបដែលត្រូវប៉ូលីសឃាត់ខ្លួនកាលពីថ្ងៃទី18តុលាកន្លងទៅបានសារភាពថាខ្លួនបានចុះផ្សាយព័ត៌មានមិនពិតបង្ខូចកេរ្តិ៍ឈ្មោះសហគ្រាស Zoom Lion ដែលជាសហគ្រាសវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្នុងប្រទេសនេះបើយោងតាមសារព័ត៌មានរដ្ឋចិននានានៅថ្ងៃសៅរ៍នេះអ្នកកាសែតចិនរូបនោះបានចុះផ្សាយព័ត៌មានភូតកុហកដើម្បីទទួលបានប្រាក់កាសរាប់ពាន់អឺរ៉ូពីក្រុមមនុស្សមួយចំនួនយោងតាមសារព័ត៌មាន Global Timesគណៈកម្មការបកកុម្មុយនីសចិនទទួលបន្ទុកប្រយុទ្ធប្រឆាំងអំពើពុករលួយបានចូលខ្លួនស៊ើបអង្កេតរឿងនេះយើងស្ដាប់ព្រំសឿនសូលីណាឈិនយងចៅអាយុ27ឆ្នាំជាអ្នកកាសែតបម្រើការឲ្យសារព័ត៌មានប្រចាំថ្ងៃដ៏មានប្រជាប្រិយភាពមួយនៅចិនឈ្មោះថាស៊ីនខ្វៃប៉ៅឈិនយងចៅត្រូវបានប៉ូលីសចិនឃាត់ខ្លួនកាលពីថ្ងៃ18ដុល្លារពីបទបង្ខូចឈ្មោះសហគ្រាស Zoom Lion ដែលជាសហគ្រាសធុនធ្ងន់ផ្នែកវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាអ្នកសារព័ត៌មានយងចៅបានសារភាពថាខ្លួនពិតជាបានចុះផ្សាយព័ត៌មានភូតផូមែនគឺដើម្បីឆ្លើយតបតាមសំណូមពររបស់ក្រុមមនុស្សមួយចំនួនអ្នកកាសែតរូបនេះមិនបានប្រាប់ពីអត្តសញ្ញាណរបស់ជនទាំងនោះទេជនទាំងនោះបានផ្ដល់សម្ភារៈមិនត្រឹមត្រូវទៅឲ្យអ្នកកាសែតចិនដើម្បីចុះផ្សាយព័ត៌មានបង្ខូចកេរ្តិ៍ឈ្មោះសហគ្រាស Zoom Lionជាថ្នូរនឹងការចុះផ្សាយនេះអ្នកកាសែតចិនបានទទួលរង្វាន់ជាទឹកប្រាក់រាប់ពាន់អឺរ៉ូគួររំលឹកថាប៉ុន្មានខែចុងក្រោយនេះឈិនយងចៅបានចុះផ្សាយអត្ថបទជាង10ដែលគ្មានការផ្ទៀងផ្ទាត់ត្រឹមត្រូវនិងសុទ្ធតែជាព័ត៌មានភូតកុហកខ្លឹមសារនៃអត្ថបទបានចោទសហគ្រាស Zoom Lion ថាបានក្លែងបន្លំគណនីទឹកប្រាក់និងបានអនុវត្តនូវសកម្មភាពខុសច្បាប់ Zoom Lion ជាសហគ្រាសដ៏សំខាន់មួយនៅចិនតំណាងឲ្យប្រាក់ចំណូលពន្ធដារនៃទីក្រុង Changsha ក្នុងខេត្ត Hunan រដ្ឋចិនកាន់កាប់សហគ្រាសនេះ 20% អត្ថបទចុះផ្សាយដោយអ្នកកាសែតចិនបានធ្វើឲ្យទីផ្សារមូលបត្ររបស់ Zoom Lion ត្រូវខូចឈ្មោះនៅសប្តាហ៍នេះសារព័ត៌មានស៊ីនខ្វៃប៉ៅដែលអ្នកកាសែតចិនយងចៅបំពេញការងារនៅទីនោះបានសុំឲ្យប៉ូលីសដោះលែងអ្នកកាសែតរូបនេះដោយលើកឡើងថាខ្លួនបានផ្ទៀងផ្ទាត់ព័ត៌មានទាំងអស់នោះរួចហើយមុននឹងអនុញ្ញាតឲ្យមានការចុះផ្សាយនៅតៃវ៉ាន់ឯណោះវិញមនុស្សរាប់ពាន់នាក់បានដើរដង្ហែក្បួននៅថ្ងៃសៅរ៍នេះខណៈដែលសភាកោះតៃវ៉ាន់គ្រោងនឹងពិនិត្យលើច្បាប់អាពាហ៍ពិពាហ៍ភេទដូចគ្នានៅពេលឆាប់ខាងមុខនេះអ្នករៀបចំក្បួនព្យុហយាត្រាឲ្យដឹងថាវាជាក្បួនមនុស្សស្រឡាញ់ភេទដូចគ្នាដ៏ធំធេងបំផុតនៅអាស៊ីការហែក្បួននេះធ្វើឡើងជារៀងរាល់ឆ្នាំហើយឆ្នាំនេះជាឆ្នាំទី11ហើយអ្នកចូលរួមមានច្រើនជាតិសាសន៍ទាំងតៃវ៉ាន់អាមេរិកនិងអឺរ៉ុបបានចុះផ្លូវក្នុងដៃមានកាន់ប៉េងប៉ោងនិងទង់ជាតិឥន្ធនូបង្ហាញពីអត្តសញ្ញាណរបស់ខ្លួនដែលជាមនុស្សស្រឡាញ់ភេទដូចគ្នាកាលពីថ្ងៃសុក្រម្សិលមិញនេះសហភាពតៃវ៉ាន់បានសម្រេចថាខ្លួននឹងពិនិត្យឡើងវិញលទ្ធភាពនៃការធ្វើវិសោធនកម្មក្រមរដ្ឋបវេណីដើម្បីអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍ភេទដូចគ្នានៅភូមា
អង្គការសហប្រជាជាតិបានសម្ដែងក្តីបារម្ភរបស់ខ្លួនបន្ទាប់ពីមានការប្រយុទ្ធគ្នាជាថ្មីនៅតំបន់ប៉ែកខាងជើងប្រទេសរវាងកម្លាំងរដ្ឋាភិបាលនិងក្រុមឧទាមជនជាតិភាគតិចកាឈិនយោងតាមអង្គការសហប្រជាជាតិមានជនស៊ីវិលប្រមាណជា 1,700 នាក់បានជាប់ពន្ធនៅក្នុងការប្រយុទ្ធគ្នានោះដោយឡែករដ្ឋាភិបាលអ៊ីរ៉ង់នៅថ្ងៃសៅរ៍នេះបានកាត់ទោសប្រហារជីវិតដោយព្យួរកក្រុមជនប្រឆាំងចំនួន 16 នាក់បន្ទាប់ពីមានការវាយប្រហារមួយកើតឡើងពេញមួយយប់ថ្ងៃសុក្រឆ្លងចូលថ្ងៃសៅរ៍នេះនៅព្រំប្រទល់រវាងប្រទេសអ៊ីរ៉ង់និងប៉ាគីស្ថានបណ្ដាលឲ្យកងទាហានការពារព្រំដែន 14 នាក់ស្លាប់បាត់បង់ជីវិតអ្នកនាំពាក្យរដ្ឋាភិបាលអ៊ីរ៉ង់បានប្រមានទៅកាន់ក្រុមប្រឆាំងថាខ្លួននឹងមិននៅស្ងៀមទេប្រសិនបើមានការវាយប្រហារណាមួយប៉ះពាល់ដល់ប្រជាពលរដ្ឋឬកងកម្លាំងសន្តិសុខអ៊ីរ៉ង់ការវាយប្រហារនេះបង្កឡើងដោយក្រុមប្រដាប់អាវុធមួយក្រុមដែលគេស្គាល់ថាជាក្រុមប្រឆាំងនឹងសាធារណរដ្ឋអ៊ីស្លាមក្រៅពីបានសម្លាប់កងទាហានការពារព្រំដែនចំនួន 14 នាក់មានទាហាន 5 នាក់រងរបួសនិង 3 នាក់ផ្សេងទៀតត្រូវបានក្រុមប្រឆាំងនេះចាប់ខ្លួនជាចំណាត់ខ្មាំងយកទៅឃុំនៅក្នុងទឹកដីប៉ាគីស្ថានចំណែកនៅប្រទេសបង់ក្លាដេសនៅថ្ងៃសុក្រម្សិលមិញកងកម្លាំងសន្តិសុខបានសម្លាប់បាតកោ 5 នាក់នៅក្នុងមហាបាតកម្មប្រឆាំងលោកស្រីនាយករដ្ឋមន្ត្រីហាស៊ីណាបាតកោបង់ក្លាដេសជាង 100,000 នាក់បានជួបជុំគ្នានៅរដ្ឋធានីដាកាទាមទារឲ្យនាយករដ្ឋមន្ត្រីហាស៊ីណាចុះចេញពីតំណែងព្រំសឿនសូលីណាលំអិតព័ត៌មាននេះក្នុងមហាបាតកម្មកាលពីថ្ងៃសុក្រនៅរដ្ឋធានីដាកាប្រទេសបង់ក្លាដេសមនុស្សជាង 100,000 នាក់បានធ្វើបាតកម្មទៅតាមសំណូមពររបស់គណៈបកជាតិបង់ក្លាដេសហៅកាត់ថាបក BNP ដែលជាបកប្រឆាំងនិងទៅតាមសំណូមពររបស់សម្ព័ន្ធមិត្តអ៊ីស្លាមរបស់បកនេះបាតកោបានទាមទារឲ្យនាយករដ្ឋមន្ត្រីបច្ចុប្បន្នគឺលោកស្រី Sheikh Hasina ចុះចេញពីតំណែងប៉ុន្តែគឺនៅតាមខេត្តឯណោះទេដែលកងកម្លាំងសន្តិសុខបានបាញ់ប្រហារក្រុមបាតកោនៅ Cox's Bazar ភាគខាងត្បូងប្រទេសកងការពារព្រំដែនបានទាញកាំភ្លើងបាញ់បាតកោធ្វើឲ្យបាតកោ 2 នាក់ស្លាប់និងជាច្រើនអ្នកទៀតរងរបួសកងកម្លាំងប៉ូលីសបានប្រាប់ថាបាតកោទាំងនោះមិនបានគោរពទៅតាមបម្រាមហាមឃាត់ពលគឺជាបម្រាមហាមមិនឲ្យមានការជួបជុំគ្នានៅឆាន់ពួរភាគកណ្ដាលប្រទេសវិញបាតកោ 2 នាក់បានស្លាប់ក្នុងការប្រជុំមុខគ្នារវាងសកម្មជនគាំទ្រអំណាចនិងសកម្មជនបកប្រឆាំងប៉ូលីសប្រាប់ថាបានបាញ់ទៅលើពួកគេដោយសារតែសកម្មជនបកប្រឆាំងទាំងនោះបានប្រើអាវុធនិងគ្រឿងផ្ទុះវាយប្រហារទៅលើប៉ូលីសគណៈបកជាតិបង់ក្លាដេសជាបកប្រឆាំងដឹកនាំដោយលោកស្រី Khaleda Zia បានអំពាវនាវឲ្យមានបាតកម្មនៅទូទាំងប្រទេសបង្ខំនាយករដ្ឋមន្ត្រី Hasina ឲ្យចុះពីតំណែងនៅមុនការបោះឆ្នោតខែមករាឆ្នាំ 2014 ខាងមុខបកប្រឆាំងទាមទារឲ្យមានរដ្ឋាភិបាលបណ្ដោះអាសន្នមួយមានលក្ខណៈអព្យាក្រឹតដើម្បីពិនិត្យមើលការបោះឆ្នោតចំនួននយោបាយបានឆេះរឡើងវិញចាប់ពីថ្ងៃប្រហ័សមកនៅពេលដែលបកកាន់អំណាច Liga Awami បានទាត់ចោលសំណូមពររបស់បកប្រឆាំងដែលបានសូមឲ្យមានរដ្ឋាភិបាលបណ្ដោះអាសន្នហើយរដ្ឋាភិបាលបណ្ដោះអាសន្ននេះជាអ្នករៀបចំការបោះឆ្នោតលោកស្រី Zia មេដឹកនាំបកប្រឆាំងដែលធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីដល់ទៅ2 ដងបានស្នើបែបនេះទៅបកកណ្ដាលអំណាចដោយយោងតាមអត្ថបទច្បាប់មួយប៉ុន្តែបកកណ្ដាលអំណាចបានលុបចោលអត្ថបទច្បាប់នេះតាំងពីឆ្នាំ 2011 មកម្ល៉េះបកកណ្ដាលអំណាចបានចាត់តាំងគណៈកម្មការបោះឆ្នោតឲ្យរៀបចំការបោះឆ្នោតជំនួសវិញវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយប៉ែនបូណាបានសម្ភាសលោកឈៀងវុនមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាអំពីមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយគុនធារានឹងចូលខ្លួនមកខ្សែបំភ្លឺជូនលោកអ្នកជុំវិញសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់បន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយោការរបស់សឿនវឌ្ឍនាដែលនឹងជម្រាបជូនលោកអ្នកអំពីពិព័រណ៍ផលិតផលឥណ្ឌូនេស៊ីដែលទើបតែចាប់ផ្ដើមដាក់បង្ហាញនៅទីក្រុងភ្នំពេញនិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី 20 ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃសៅរ៍ទី 26 តុលានេះគឺលោកឈៀងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាប្រធានគណៈកម្មការកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឃោសនានិងព័ត៌មាននិងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជា
ឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិលោកឈៀងវុនអះអាងថាមហាបាតកម្មដាក់ញត្តិនឹងស្នាមមេដៃពលរដ្ឋជាង2លាននាក់របស់គណៈបកសង្គ្រោះជាតិទៅស្ថានទូតបរទេសគ្មានសម្ពាធទៅលើរដ្ឋាភិបាលទេលោកអះអាងថាបើគណៈបកសង្គ្រោះជាតិចង់ចូលរួមចំណែកក្នុងកំណែទម្រង់ការបោះឆ្នោតតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកនេះត្រូវតែចូលទៅក្នុងរដ្ឋសភាដើម្បីអង្គុយពិភាក្សាគ្នាគឺមិនមែនបាននិយាយតាមដងផ្លូវនោះទេសូមចេញស្ដាប់កិច្ចសម្ភាសន៍របស់ប៉ែនបូណាជាមួយលោកឈៀងវុនដូចតទៅអាដាមឈៀងវុនខ្ញុំបាទសូមជម្រាបសួរអាដាមសូមជំរាបសួរបងប្អូនបណ្ណាសូមគោរពបងប្អូនជនរួមជាតិទាំងអស់ដែលស្ដាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះអរគុណអាដាមដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFE ធ្វើបទសម្ភាសន៍នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅល្ងាចនេះហើយអរគុណដែលអាដាមបានជួយមកដល់បន្ទប់ផ្សាយផ្ទាល់របស់វិទ្យុបារាំងអន្តរជាតិ RFE ដូចជាអាដាមបានជ្រាបស្រាប់ហើយមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិរយៈពេល3ថ្ងៃនោះបានបិទបញ្ចប់ហើយកាលពីល្ងាចថ្ងៃសុក្រម្សិលមិញហើយក្នុងរយៈពេល3ថ្ងៃនេះលោកសំរងស៊ីនិងលោកកឹមសុខាបានដឹកនាំបាតុករយ៉ាងច្រើនកុះករទៅដាក់ញត្តិនឹងស្នាមមេដៃនៅឯស្ថានទូតបរទេសចំនួន8នៅទីក្រុងភ្នំពេញហើយគោលបំណងធំរបស់គណៈបកសង្គ្រោះជាតិគឺការទាមទាររកយុត្តិធម៌ក្នុងការបោះឆ្នោតជាបឋមខ្ញុំបាទចង់ដឹងថាតើអីអាដាមមើលឃើញបែបណាដែរចំពោះមហាបាតុកម្មរយៈពេល3ថ្ងៃរបស់គណៈបកសង្គ្រោះជាតិបាទសូមអរគុណបងប្អូនបណ្ណាដែលខ្ញុំយល់ថាចំពោះបាតុកម្មដែលធ្វើទៅកន្លង3ថ្ងៃនេះមានចំណុចខ្លាំងចំណុចខ្សោយទាំងខាងរដ្ឋាភិបាលអាជ្ញាធរមានសមត្ថកិច្ចក៏ដូចជាខាងបាតុករឥឡូវយើងលើកពីចំណុចខ្លាំងរបស់អាជ្ញាធរមានសមត្ថកិច្ចរបស់រាជរដ្ឋាភិបាលក្នុងនាមជាអ្នកតំណាងរាស្ត្រម្នាក់ដែលជាតំណាងរាស្ត្ររបស់ប្រជាជនទូទាំងប្រទេសខ្ញុំសូមថ្លែងអំណរគុណដល់ជ្រៅចំពោះអាជ្ញាធររាជធានីភ្នំពេញក៏ដូចជាក្រសួងមហាផ្ទៃដែលបានជួយជ្រោមជ្រែងរៀបចំឲ្យដំណើរការបាតុកម្មនេះទៅតាមរបបប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដដោយអត់មានអំពើហិង្សានេះជាចំណុចខ្លាំងមួយបញ្ជាក់ថាកម្ពុជាយើងនេះបានមកដល់ពេលវេលាមួយដែលប្រជាពលរដ្ឋនិងអាជ្ញាធរស្វ័យតែមានទស្សនៈខុសគ្នាក៏ដោយបានសម្រាប់ធ្វើយ៉ាងណាឲ្យការងារទាំងអស់ដែលពាក់ព័ន្ធនឹងគ្នាទៅវិញទៅមកនោះមានដំណើរការទៅបានល្អនេះចំណុចមួយចំណុចទី2ខ្ញុំយល់ថាជាការពិតណាស់បាតុកម្មដែលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិ3ថ្ងៃនេះមានមនុស្សចូលរួមកកព្រោះតាមការវិនិច្ឆ័យប្រហែលជា72000នាក់ដែរអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋដែលមកធ្វើបាតុកម្មនេះតាមការអំពាវនាវដោយមូលហេតុណាក៏ដោយរបស់គណៈបក្សសង្គ្រោះជាតិឃើញថាគាត់បានអនុវត្តឥតខ្ចោះនៅភារកិច្ចរបស់គាត់ជាពលរដ្ឋល្អស្វ័យស្បតែមានក្មេងខ្លះស្រែកជាស្រែកទីទានស្រែកខ្មាស់តែឌីលដល់អិសរាជជនជាន់ខ្ពស់របស់ប្រទេសជាតិក៏ដោយខ្ញុំគិតថារបបប្រជាធិបតេយ្យបានបង្ហាញហើយប្រជាពលរដ្ឋរបស់យើងនេះត្រូវអបអរសាទរថាយើងកំពុងតែស្ថិតនៅក្នុងបរិបទនៃប្រជាធិបតេយ្យមួយដ៏ឥតខ្ចោះខ្ញុំគ្រាន់តែចង់បន្ថែមថាការហែស្នាមមេដៃទៅតាមទូតទៅតាមស្ថាប័នតំណាងផ្សេងៗទៀតនៅកម្ពុជានេះបានបញ្ជាក់ឃើញថាអ្នកដែលបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិនឹងមានប្រហែលជា2លាន9សែនជាងប៉ុន្តែតាមព័ត៌មានថាស្នាមមេដៃនឹងបានប្រហែលជា2លាននាក់អញ្ចឹងគេចោទប្រកាន់ថាគណៈបព្វជិជនកេងលួចបន្លំស្លឹកឆ្នោតនេះបញ្ជាក់ឡើងវិញថាមិនពិតទេព្រោះថាអ្នកដែលបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិបានប្រហែលជា7 3លាននាក់ហើយអ្នកដែលគ្រប់គ្រងគាត់ធ្វើបាតកម្មដើម្បីផ្ដួលរំលំនេះផ្ដួលរំលំនោះតាមការញុះញង់ក្តីគឺបានប្រហែលជា2លានជាងហើយមិនច្បាស់ថាពិតជាស្នាមមេដៃរបស់ប្រជាពលរដ្ឋពិតប្រាកដផងបាទអរគុណអាដាមយ៉ាងណាក៏ដោយអាដាមមហាបាតុកម្មដែលមានមនុស្សចូលរួមច្រើនម៉ឺននាក់ហើយមានការដាក់ញត្តិទៅស្ថានទូតបរទេសផ្សេងៗទៀតហ្នឹងតើអាចជាសម្ពាធមួយទៅលើគណៈបកកណ្ដាលអំណាចដែរទេអាដាមมันអាចមានសម្ពាធអីកើតទេព្រោះថាប្រទេសផ្សេងទៀតដែលគេមានទូតនៅកម្ពុជានេះគឺគេមិនអាចដាក់សម្ពាធអីមកលើកម្ពុជាកើតទេព្រោះគេដឹងថាស្នាមមេដៃ2លានជាងនេះវាមិនស្មើនឹងស្លឹកឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិផងហើយគេក៏មិនភ្លេចផងដែរថាគណៈបកប្រជាជនកម្ពុជាត្រូវប្រជាពលរដ្ឋ3លាន3សែនផ្លាយបោះឆ្នោតជូនអានោះទី1ទី2នៅក្នុងការងារការបរទេសមិនដែលមានប្រទេសណាមួយមកដាក់សម្ពាធលើប្រទេសមួយទៀតដែលមានអធិបតេយ្យទេហើយមួយទៀតខ្ញុំសូមបញ្ជាក់កិច្ចព្រមព្រៀងទីក្រុងប៉ារីអ្នកដែលផ្ដើមគំនិតគឺប្រទេសអូស្ត្រាលីនាយករដ្ឋមន្ត្រីអូស្ត្រាលីបានផ្ញើលិខិតមកអបអរសាទរសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីថ្មីអាណត្តិទី5rồiហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងទៀតប្រធានមាន2ប្រទេសឥណ្ឌូនេស៊ីនិងប្រទេសបារាំងឥណ្ឌូនេស៊ីក្នុងក្របខ័ណ្ឌអាស៊ានបានផ្ញើមកអបអរសាទររួចហើយដែរ
នាយករដ្ឋមន្ត្រីអេរ៉ុលរបស់ប្រទេសបារាំងក៏បានផ្ញើលិខិតមកអបអរសាទរសម្ដេចនាយកហើយដែរជាមួយគ្នានឹងសម្ដេចនាយកបានជួបអគ្គលេខាធិការអង្គការសហជាតិឯកឧត្តមបានគីមូននៅរីណេកន្លងទៅក្នុងកិច្ចប្រជុំកំពូលអាស៊ានហើយគាត់ក៏បានអបអរសាទរជាមួយនឹងសម្ដេចនាយកដែរអញ្ចឹងយើងមើលឃើញថាដាក់សម្ពាធមិនកើតបើអ្នកដែលជាតួអង្គធំនៅក្នុងបរិបទនៃបញ្ហាកម្ពុជាដែលត្រូវបានដោះស្រាយនៅឆ្នាំ1993ហ្នឹងហើយដែលកិច្ចព្រមព្រៀងចុះនៅឆ្នាំ1989ហ្នឹងគេអបអរសាទរយើងអស់ហើយខ្ញុំសូមជម្រាបគ្មានរដ្ឋាភិបាលប្រទេសណាមួយមានសិទ្ធិមកថាគ្រប់គ្រងមិនគ្រប់គ្រងរដ្ឋាភិបាលណានោះទេស្ដីពីការបោះឆ្នោតទេគេគ្រាន់តែបញ្ជាក់នៅពេលគេយល់ថាការបោះឆ្នោតនឹងវារលូនមានយុត្តិធម៌ហើយដែលអាចទុកចិត្តបាននោះគេធ្វើលិខិតមកអបអរសាទរអ្នកឈ្នះបាទមានតែប៉ុណ្្នឹងទេបើយើងមើលឯកសារបញ្ជាក់ពីស្ថានទូតអូស្ត្រាលីពីម្សិលមិញនេះគឺបញ្ជាក់ច្បាស់រួចហើយបាទអីដល់និយាយដល់ស្ថានទូតបរទេសជាពិសេសស្ថានទូតអូស្ត្រាលីយើងក៏បានទទួលលិខិតរបស់ទូតអូស្ត្រាលីដែរហើយនឹងស្ថានទូតបារាំងក៏មានប្រតិកម្មដែរក្រោយពីគណៈបកសង្គ្រោះជាតិនោះបានដាក់ញត្តិទៅជាទូទៅគឺប្រទេសអស់ទាំងនោះគាត់ជំរុញឲ្យគណៈបកទាំងពីរហ្នឹងគឺតែចរចាគ្នាដើម្បីរកដំណោះស្រាយរួមគ្នាមួយធ្វើឲ្យស្ថាប័នជាតិនោះដើរទៅមុខពីព្រោះថាស្ថាប័នជាតិនឹងជាការធានានៅប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រទេសឥឡូវយើងវិលមកពីនេះទៅមុខយើងឃើញថាបន្ទាប់ពីបាតុកម្មទៅគណៈបកទាំងពីរហាក់ដូចជានឹងបើកផ្លូវរៀងខ្លួនក្នុងការចូលតុចរចាឡើងវិញខ្ញុំចង់ដឹងថាបើមានការចរចាឡើងវិញតើមើលទៅឯកឧត្តមគិតថាប្រធានបទអ្វីដែលត្រូវនិយាយសំខាន់ជាងគេយើងបានធ្វើការចរចា3ដងរួចហើយស្អីដែលគួរកត់សម្គាល់គឺកិច្ចចរចាថ្ងៃដំបូងដែលប្រើពេលវេលាវែងមែនទែនគឺថ្ងៃទី16ខែកញ្ញានៅក្នុងកិច្ចចរចានេះយើងបានចែងច្បាស់ណាស់ចំណុចធំមែនទែនគឺការកែតម្រង់ហើយការកែតម្រង់នោះមិនមែនតែគណៈបកសង្គ្រោះជាតិទាមទារទេយើងក៏ដឹងថាយើងត្រូវធ្វើដែរចំណុចសំខាន់ដែលតាំងពីដើមទីមកតាំងពីមុនបោះឆ្នោតក្នុងពេលបោះឆ្នោតក្រោយពេលបោះឆ្នោតគណៈបកសង្គ្រោះជាតិតែងតែទាមទារធ្វើការកែតម្រង់កោចបគណៈបកប្រជាជនកម្ពុជាមកបោះមួយជំហានឆ្ងាយជាងនេះគឺយើងស្នើដាក់នៅក្នុងសេចក្តីប្រកាសរួមនោះគឺការកែតម្រង់ការបោះឆ្នោតទាំងមូលនៅក្នុងការកែតម្រង់ការបោះឆ្នោតទាំងមូលនោះក៏ច្បក្នុងហ្នឹងហើយយើងមិនមែនការកែតម្រង់តែស្ថាប័នទេយើងកែតម្រង់ពីច្បាប់គ្រប់គ្រងស្ថាប័នហ្នឹងបានកែតម្រង់កើតជាស៊ីជម្រៅចឹងហើយអ្នកដែលអាចមកធ្វើការពិភាក្សាការអនុម័តច្បាប់ហ្នឹងគឺតោះតែសភាហើយបើសិនជាគណៈបក្សសង្គ្រោះជាតិលោកចង់កែតម្រង់ទាំងអស់ហ្នឹងគាត់ចូលមកក្នុងសភាបានគាត់មានសិទ្ធិជជែកនិងរួមចំណែកកែតម្រង់ចឹងហើយបានជាគណៈបព្វជិជនកម្ពុជានេះយោងស្មារតីនៃកិច្ចប្រជុំថ្ងៃទី11និងប្រកាសថ្ងៃទី11បានបោះមួយជំហានទៀតហើយរងចាំគណៈបក្សសង្គ្រោះជាតិបំពេញបំណងនៃម្ចាស់ឆ្នោតរបស់គាត់ណាដែលគាត់តែងតែលើកណាមកធ្វើការជាមួយគ្នារដ្ឋាភិបាលរដ្ឋសភាធ្វើការកែតម្រង់ការបោះឆ្នោតទាំងមូលតាមចំណុចសំខាន់មួយដែលយើងបានប្រកាសរួមគ្នាបាទឯកឧត្តមនិយាយដល់កំណែតម្រង់ការបោះឆ្នោតគឺថាយោងស្មារតីកិច្ចប្រជុំកំពូល16កញ្ញាគណៈបព្វជិជនកាលពីថ្ងៃ14តុលានោះគឺបានចេញសេចក្តីប្រកាសមួយថានឹងត្រៀមខ្លួនធ្វើកំណែតម្រង់ការបោះឆ្នោតដោយធ្វើវិសោធនកម្មច្បាប់ដែលមានស្រាប់មួយចំនួនហើយនឹងបង្កើតច្បាប់ថ្មីទៀតដូចជាច្បាប់ស្តីពីថវិកានយោបាយជាដើមក៏ប៉ុន្តែឯកឧត្តមសំរងស៊ីកាលពីក្នុងបទសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិ RFE កាលពីថ្ងៃថ្ងៃសុក្រឯកឧត្តមបានមានប្រសាសន៍ថាគណៈបព្វជិជនរំលោភលើកិច្ចព្រមព្រៀងថ្ងៃ16កញ្ញាហ្នឹងដោយសារតែគណៈបព្វជិជនមិនបានពិភាក្សាគ្នាជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីស្វែងរកយន្តការដើម្បីកែតម្រង់ការបោះឆ្នោតទេសប្តាហ៍មកប្រកាសម្នាក់ឯងទៅឯកឧត្តមពន្យល់យ៉ាងម៉េចចំពោះបញ្ហានេះនៃគណៈបព្វជិជនបានបញ្ជាក់ច្បាស់ហើយគឺការកែតម្រង់ទាំងអស់ហ្នឹងរដ្ឋាភិបាលហើយនិងរដ្ឋសភាធ្វើជាមួយគ្នាយើងបានប្រកាសច្បាស់ថាត្រូវតែធ្វើមានគណៈបកសង្គ្រោះជាតិចូលរួមក៏ដោយមិនមានក៏ដោយយើងត្រូវតែធ្វើហើយបើគាត់ចោទថាយើងក្បត់កិច្ចចរចាអីគាត់ចូលមកវិញយើងមានហាមគាត់មិនឲ្យចូលមកណាហើយមិនតែប៉ុណ្្នឹងទៀតយើងបានប្រកាសសុពលភាពតាមការផ្ញើមករបស់កោជបហើយអ្នកតំណាងនេះដែលជាប់ឆ្នោតហើយគាត់អត់មានពិបាកផងបើចង់មកធ្វើកិច្ចការហ្នឹងទៅស្បត់ដើម្បីឲ្យបំពេញលក្ខខណ្ឌជាអ្នកតំណាងនេះពិតប្រាកដមកហើយមកជជែកគ្នាក្នុងរដ្ឋសភា
បាទឯកឧត្តមត្រង់ចំណុចនេះឯកឧត្តមសំរងស៊ីបានបញ្ជាក់ជំហរចុងក្រោយរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញថាឥឡូវនេះគណៈបកសង្គ្រោះជាតិផ្ដោតសំខាន់តែមួយទេគឺការស៊ើបអង្កេតភាពអន្តរក្តីនៃការបោះឆ្នោតដើម្បីស្វែងរកយុត្តិធម៌ជូនម្ចាស់ឆ្នោតមុននឹងធ្វើអ្វីទាំងអស់ត្រូវតែស៊ើបអង្កេតភាពអន្តរក្តីនឹងសិនមើលទៅតើគណៈបព្វជិជនអាចនឹងវិលមកពិចារណាពិធានបទនឹងឡើងវិញទេឯកឧត្តមមិនមែនវិលមកពិចារណារឿងនេះគណៈបព្វជិជនមិនដែលគិតដល់ផងមិនមែនឯកឧត្តមថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលនិយាយតាមខ្នល់នឹងអាចមានឥទ្ធិពលផ្លូវកតញ្ញុណាចំពោះការងាររដ្ឋទេការងាររដ្ឋគឺស្ថាប័នរដ្ឋដែលជាអ្នកបញ្ជាក់ហើយយើងមើលហើយទូចបបញ្ជាក់រួចហើយក្រុមប្រឹក្សាធំនេះបានបញ្ជាក់ហើយដែរប្រគល់ណាលោកបានកោះអញ្ជើញប្រជុំបើកសភារួចហើយនេះសិតតែជាស្ថាប័នធំបរដ្ឋហើយបើសិនជាគាត់ថាការបង្កើតសភាក្តីរដ្ឋាភិបាលមិនត្រឹមត្រូវអានឹងដូចជាគាត់មិនគោរពរដ្ឋធម្មនុញ្ញរបស់យើងទេព្រះមហាក្សត្រលោកមានទូរទស្សន៍ធំណាស់ហើយបើអញ្ចឹងបានគេថាគាត់ចង់ចោទថាព្រះមហាក្សត្រនឹងធ្វើខុសបាទខុសរដ្ឋធម្មនុញ្ញបាទឯកឧត្តមខ្ញុំសូមវិលទៅបាតុកម្មបន្តិចវិញដោយសារតែពេលវេលាយើងកាន់តែខើទៅហើយជាទូទៅបរិយាកាសបាតុកម្មដែលប្រព្រឹត្តទៅកាលពី3ថ្ងៃចុងក្រោយឃើញថាគ្មានអំពើហិង្សាហើយនឹងប្រកបដោយសុវត្ថិភាពប៉ុន្តែយ៉ាងណាក៏ដោយឯកឧត្តមសំរងស៊ីមានប្រសាសន៍ថាមកពីគាត់មានកម្លាំងខ្លាំងហើយអាជ្ញាធរហាក់ដូចជាដកថយមកជំហានទៅវិញមិនសូវហ៊ានប្រឈមមុខជាមួយនឹងបាតុកម្មតែឯកឧត្តមពន្យល់យ៉ាងម៉េចចំពោះភាពអហិង្សារបស់បាតុកម្មរយៈពេល3ថ្ងៃចុងក្រោយអរគុណណាស់បងអូនបណ្ណាណែរឿងនេះត្រូវបញ្ជាក់ឲ្យបានច្បាស់យើងនៅចង់ចាំថានៅល្ងាចថ្ងៃទី28មានការពុះកញ្ជ្រោលនៅស្ទឹងមានជ័យវាយបំផ្លាញទ្រព្យសម្បត្តិសាធារណៈដឹកបំផ្លាញធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចចឹងហើយឲ្យតែគេឮថាមានចលនាបាតកម្មអីហ្នឹងមិនមែនតែប្រជាពលរដ្ឋទេដែលភ័យខ្លាចអាជ្ញាធរដែលទទួលខុសត្រូវចំពោះមុខច្បាប់នេះពីស្ថិរភាពសង្គមនេះគឺមានការព្រួយបារម្ភណាស់ចឹងហើយនៅពេលដែលគាត់ប្រកាសសុំបើកដំបូងធ្វើមហាបាតកម្មហ្នឹងយើងដាក់កម្លាំងដើម្បីធ្វើយ៉ាងណាការពារស្ថិរភាពរបស់សង្គមដល់ក្រោយមកឃើញការធ្វើនេះហាក់ដូចជាមានការចុះសម្រុងគ្នាជជែកពិភាក្សាគ្នាទៅការធ្វើបាតកម្មហ្នឹងមិនប៉ះពាល់ធ្ងន់ធ្ងរទៅលើសន្តិសុខរបស់ប្រជាពលរដ្ឋទេជាការពិតវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចសង្គមរបៀបរៀបរយជំនុំក៏ប៉ុន្តែអត់មានអំពើហិង្សាដែលប៉ះពាល់ដល់ប្រជាពលរដ្ឋចឹងហើយសមត្ថកិច្ចនេះគេដឹងថាអាចទុកចិត្តបានអានេះប្រជាប្រិយយើងចាក់រីបុកទីមកហើយអាជ្ញាធរទុកចិត្តប្រជាពលរដ្ឋបាតកោហ្នឹងទុកចិត្តអាជ្ញាធរចឹងហើយវាមានការចោះសម្រុងគ្នាចឹងហើយយើងក៏បើកទលាយមិញបងប្អូនណាលើកថាដោយសារអ្នកធ្វើបាតកម្មខ្លាំងដោយសារប្រជាជននឹងមកច្រើនលាក់ខ្ញុំសូមជម្រាបគណៈបព្វជិជនបើប្រើកម្លាំងពលរដ្ឋអញ្ចឹងមិនមែន 20000 នាក់នោះទេបាទច្រើនណាស់ហើយមិនចាំបាច់ប្រមូលមកពីខេត្តមកពីអីទេធ្វើតែនៅក្នុងភ្នំពេញបានហើយយើងយល់ថាឥឡូវនេះអ្នកដែលបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិនៅភ្នំពេញក៏ដូចជាទីក្រុងធំទៀតគេមិនសប្បាយចិត្តច្រើនណាស់ចំពោះគណៈបក្សសង្គ្រោះជាតិព្រោះគេយល់ថាគេបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិហ្នឹងដើម្បីឲ្យមានកម្លាំងសម្រាប់ធ្វើការទប់ទល់ជាមួយនឹងការងាររបស់គណៈប្រជាជនផ្ដល់ជំរឿសថ្មីមួយទៀតឲ្យប្រជាពលរដ្ឋអាចថ្លឹងថ្លែងជ្រើសរើសថ្នាក់ដឹកនាំរបស់ខ្លួនក៏ប៉ុន្តែគេមិនស្មានថាគណៈបក្សសង្គ្រោះជាតិយកស្លឹកឆ្នោតទីយករត់ទៅធ្វើជាចំណាប់ខ្មាំងទេបាទដោយសារតែអស់ពេលខ្ញុំបាទសូមថ្លែងអំណរគុណសាជាថ្មីចំពោះឯកឧត្តមឈៀងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាប្រធានគណៈកម្មការកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននៃរដ្ឋសភាហើយនឹងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះសូមអរគុណហើយនឹងសូមជម្រាបលាឯកឧត្តមបាទសូមអរគុណសូមជម្រាបលាបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI អរគុណបូណាចំពោះនាទីភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅសហរដ្ឋអាមេរិកលោកស្រី Wendy Sherman អ្នកចរចាភាគីអាមេរិកបានស្នើឲ្យសភាអាមេរិកកាត់បន្ថយនិងព្យួរចោលគម្រោងដាក់ទណ្ឌកម្មថ្មីលើប្រទេសអ៊ីរ៉ង់ស្ដីពីបញ្ហានុយក្លេអ៊ែរសំណើនេះត្រូវបានធ្វើឡើងក្រោយពីមានកិច្ចចរចា6ភាគីស្ដីពីរឿងនុយក្លេអ៊ែរអ៊ីរ៉ង់ក្នុងទីក្រុងហ្សឺណែវប្រទេសស្វីស
កាលពីថ្ងៃទី15និង16តុលាកន្លងមកនឹងត្រៀមបើកកិច្ចចរចាជាថ្មីនៅថ្ងៃទី7និងទី8វិច្ឆិកាខាងមុខគុយកុនធីរ៉ាចូលខ្លួនមកអន្តរាគមន៍លើប្រធានបទនេះជូនលោកអ្នកជំរាបសួរកុនធីរ៉ាសួស្តីរចនាចាកុនធីរ៉ាតើមានអំណាចអ្វីខ្លះទៅដែលលោកស្រី Wendy Sherman នឹងបានដាក់សំណើរបៀបនេះបាទដំបូងគួរជំរាបជូនថាក្រៅពីមានតួនាទីជាអ្នកចរចាខាងភាគីអាមេរិកស្ដីពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់លោកស្រី Wendy Sherman ក៏មានតួនាទីជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសដែរអ្វីដែលលោកស្រី Wendy បានស្នើឲ្យទៅកាត់បន្ថយឬមួយក៏ផ្អាកការដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាថ្មីប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នោះមកពីលោកស្រីចង់ទុកផ្លូវចរចាតាមសន្តិវិធីជាងការប្រើទណ្ឌកម្មដែលនឹងរឹតតែធ្វើឲ្យបញ្ហាដ៏ស្មុគស្មាញមួយនេះកាន់តែស្មុគស្មាញបន្ថែមទៀតនិងកាន់តែអូសបន្លាយដោយយើងបានដឹងស្រាប់ហើយថាតាំងពីអ៊ីរ៉ង់មានប្រធានាធិបតីថ្មីគឺលោកហាសានរ៉ូហានីមកទំនាក់ទំនងរវាងអ៊ីរ៉ង់និងក្រុមប្រទេសលោកខាងលិចពិសេសអាមេរិកគឺមានភាពធូរស្រាលច្រើនមែនទែនគឺមិនតានតឹងដោយក្នុងចំនួនលោកប្រធានាធិបតី Mahmoud Ahmadinejad ទេជាក់ស្ដែងនៅក្នុងឱកាសមហាសន្និបាតអង្គការសហប្រជាជាតិថ្មីនេះក្នុងទីក្រុងញូវយ៉កលោកប្រធានាធិបតីថ្មីអ៊ីរ៉ង់រ៉ូហានីត្រូវបានថ្នាក់ដឹកនាំប្រទេសលោកខាងលិចជាច្រើនរូបទទួលជួបសំណេះសំណាលក្នុងនោះក៏មានទាំងការសន្ទនាជាមួយលោកប្រធានាធិបតីអូបាម៉ាតាមទូរស័ព្ទទៀតផងបន្ទាប់មកការបង្ហាញពីចំហចង់ដោះស្រាយបញ្ហាឲ្យបានឆាប់រហ័សរបស់រូបលោករ៉ូហានីផ្ទាល់ទាំងនេះមិនភ្លេចទេអំពីលទ្ធផលប្រកបដោយវិជ្ជមាននិងមានលក្ខណៈស្ថាបនានៃកិច្ចចរចា6ភាគីស្ដីពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់កាលពីថ្ងៃទី15និង16តុលាថ្មីនេះនៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសទន្ទឹមគ្នានេះនឹងដូចដែលរចនាបានបញ្ជាក់នៅខាងដើមស្រាប់ថាកិច្ចចរចា6ភាគីនេះនឹងត្រូវចាប់ផ្ដើមជាថ្មីនៅថ្ងៃទី7និងទី8វិច្ឆិកាខាងមុខគឺតាមរយៈសញ្ញាវិជ្ជមានជាច្រើនដ៏គួរឲ្យកត់សម្គាល់ដោយបានរៀបរាប់ខាងលើនេះឯងតែលោកស្រី Wendy បានស្នើឲ្យសភាអាមេរិកផ្អាកមួយរយៈនៅការដាក់ទណ្ឌកម្មថ្មីណាមួយទៅលើរដ្ឋាភិបាលទីក្រុងតេហេរ៉ង់បំណងរបស់លោកស្រី Wendy គឺគេត្រូវតែជួយផ្ដល់សន្ទុះនៅក្នុងកិច្ចចរចាជាងពិចារណារឿងទណ្ឌកម្មថ្មីរចនាបើតាមមើលទៅគុនធីរ៉ាតើសភាអាមេរិកអាចនឹងផ្អាកការដាក់ទណ្ឌកម្មថ្មីលើអ៊ីរ៉ង់ជុំវិញរឿងនុយក្លេអ៊ែរនេះដែរទេគេពិបាកនឹងផ្ដល់ចម្លើយមួយជាក់ច្បាស់ព្រោះថានៅអាមេរិកបច្ចុប្បន្នអ្នកដែលមានសម្លេងភាគច្រើននៅក្នុងសភាគឺគណៈបកសាធារណរដ្ឋមិនមែនគណៈបកប្រជាធិបតេយ្យរបស់លោកអូបាម៉ាទេគឺមានតែនៅព្រឹទ្ធសភាទេដែលគណៈបកលោកអូបាម៉ាមានសម្លេងភាគច្រើនកាលពីខែកក្កដាកន្លងទៅសភាបានអនុម័តច្បាប់មួយដ៏តឹងរ៉ឹងដើម្បីដាក់ទណ្ឌកម្មបន្ថែមលើអ៊ីរ៉ង់ក្នុងវិស័យរថយន្តគឺជាគម្រោងទណ្ឌកម្មថ្មីមួយដែលព្រឹទ្ធសភានឹងត្រូវពិនិត្យមើលនៅថ្ងៃខាងមុខតែអ្វីដែលជាការមើលឃើញរបស់ក្រុមអ្នកតំណាងរាស្ត្រអាមេរិកចំពោះសំណើរបស់លោកស្រី Wendy នោះគឺថាលោកស្រី Wendy ហាក់ដូចជាមានសុទិដ្ឋិនិយមជ្រុលពេកហើយចំពោះសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់មានអ្នកតំណាងរាស្ត្រអាមេរិកជាច្រើនដែលទទួលបានការលើកទឹកចិត្តពីប្រទេសអ៊ីស្រាអែលយ៉ូដានីនិងឥឡូវនេះទៀតពីប្រទេសអារ៉ាប៊ីសាអូឌីតនោះបានយល់ឃើញថាអ្នកដែលត្រូវធ្វើសម្បទានមុនគេនៅក្នុងរឿងនុយក្លេអ៊ែរអ៊ីរ៉ង់នេះគឺប្រទេសអ៊ីរ៉ង់ខ្លួនឯងផ្ទាល់តែម្ដងមិនមែនអាមេរិកឬមួយក៏ប្រទេសណាផ្សេងទៀតទេមានន័យថាអ៊ីរ៉ង់ត្រូវតែបញ្ឈប់ការចម្រើនធាតុអ៊ុយរ៉ាញ៉ូមរបស់ខ្លួនជាបន្ទាន់និងគ្មានលក្ខខណ្ឌរចនាយ៉ាងណាក៏ដោយគុនធីរ៉ាកាយវិការការទូតបើកចំហរបស់លោកអូបាម៉ាទៅរកអ៊ីរ៉ង់ហើយនឹងការដែលលោកអូបាម៉ានឹងបានសម្រេចមិនវាយប្រហារប្រទេសសេរីនៅពេលនេះបានធ្វើឲ្យប្រទេសសម្ព័ន្ធមិត្តអាមេរិកមួយចំនួននៅដើមមុខពីហ្នឹងគិតថាលោកប្រធានាធិបតីអាមេរិកហាក់ដូចជាបាននឹងកំពុងធ្វើប្រងើយកន្តើយចំពោះពួកគេតើមានហេតុផលអ្វីខ្លះបានជាប្រទេសទាំងនេះហ៊ានគិតយ៉ាងដូចនេះតាមពិតទៅនឹងអ្វីដែលប្រទេសមួយចំនួនក្នុងតំបន់បានស្ដីបន្ទោសលោកប្រធានាធិបតីអាមេរិកអូបាម៉ានោះគឺភាពអសមត្ថភាពនិងអកប្បកិរិយាទន់ជ្រាយរបស់លោកអូបាម៉ានៅចំពោះមុខវិបត្តិនុយក្លេអ៊ែរអ៊ីរ៉ង់និងវិបត្តិនយោបាយក្នុងប្រទេសសេរីទាំងនេះមិនភ្លេចទេចំនួនរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនប្រទេសដែលបារម្ភខ្លាំងជាងគេគឺអារ៉ាប៊ីសាអូឌីតនិងប្រទេសអ៊ីស្រាអែលក្នុងសប្តាហ៍នេះប្រមុខក្រសួងស៊ើបការសម្ងាត់អារ៉ាប៊ីសាអូឌីតបានថ្លែងនៅចំពោះមុខក្រុមអ្នកការទូតអឺរ៉ុបថាប្រទេសអារ៉ាប៊ីសាអូឌីតបានដកខ្លួនថយបន្តិចពីសហរដ្ឋអាមេរិកដោយសារតែលោកអូបាម៉ាលងស្នេហ៍របស់លោកប្រធានាធិបតីអ៊ីរ៉ង់ហាសានរ៉ូហានីនឹងការដែលលោកអូបាម៉ាមិនវាយប្រហារសេរីដោយព្រមទទួលយកតាមសំណើរបស់ប្រទេសរុស្ស៊ីក្នុងការកំទេចអាវុធគីមីសេរីថ្មីនេះនឹងដើម្បីសម្ដែងការមិនសប្បាយចិត្តរបស់ខ្លួនចំពោះរដ្ឋបាលអាមេរិកប្រទេសអារ៉ាប៊ីសាអូឌីតថែមទាំងបានបដិសេធមិនទទួលយកអាសនៈនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលខ្លួនបានទាមទារចង់បានអស់
ស់ជាច្រើនឆ្នាំកន្លងមកហើយអ្នកវិភាគជនជាតិអារ៉ាប៊ីសាអូឌីតម្នាក់បានអះអាងថាទង្វើរបស់ទីក្រុងរីយ៉ាតដែលមិនទទួលយកកៅអីនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិពេលនេះគឺជាទង្វើមួយចង់ដាស់ស្មារតីអាមេរិកឲ្យភ្ញាក់ឡើងក្នុងការដោះស្រាយបញ្ហានៅតំបន់ដើមបូព៌ាតាមវិធានការអនុវត្តជាក់ស្ដែងពលមិនមែននិយាយតែមាត់នោះទេចំពោះប្រទេសអ៊ីស្រាអែលវិញក្តីបារម្ភរបស់អ៊ីស្រាអែលគឺខ្លាចតែលោកអូបាម៉ាខ្វះសេចក្តីម៉ឺងម៉ាត់និងដាច់ខាតនៅក្នុងកិច្ចចរចាជាមួយអ៊ីរ៉ង់ស្តីពីបញ្ហានុយក្លេអ៊ែរអ៊ីរ៉ង់ដែលជាសត្រូវស៊ីសាច់រត់ឈាមជាមួយអ៊ីស្រាអែលរចនាអរគុណគុណធីរ៉ាសម្រាប់បទអន្តរាគមន៍នារីត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយូកាផលិតផលដែលចរាចររាល់ថ្ងៃនៅក្នុងទីផ្សារកម្ពុជាភាគច្រើនជាផលិតផលមកពីប្រទេសវៀតណាមថៃនិងប្រទេសចិនហើយផលិតផលមកពីប្រទេសដទៃទៀតហាក់ដូចជាមានចំនួនតិចនៅឡើយបើប្រៀបធៀបទៅនឹងផលិតផលមកពីប្រទេសទាំង3នេះយ៉ាងណាក៏ដោយប្រទេសដទៃក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាប្រទេសឥណ្ឌូនេស៊ីកំពុងបង្ហាញផលិតផលរបស់ខ្លួនក្នុងប្រទេសកម្ពុជាដើម្បីទាក់ទាញចំណាប់អារម្មណ៍ប្រជាជនទូទៅតើឥណ្ឌូនេស៊ីមានផលិតផលអ្វីខ្លះយកមកបង្ហាញកម្ពុជាហើយថាតើប្រជាជនកម្ពុជាចាប់អារម្មណ៍លើផលិតផលឥណ្ឌូនេស៊ីអ្វីខ្លះសូមអញ្ជើញលោកអ្នកស្ដាប់បទយូការបស់ស៊ឹមវឌ្ឍនាខ្ញុំសង្កេតឃើញថាផលិតផលនាំមកនេះមានច្រើនប្រភេទច្រើនមុខដូចជាផលិតផលបំពន់សុខភាពហើយសម្ភារបំពាក់ហើយនឹងផ្សេងតែខ្ញុំអត់ដឹងថាគុណភាពវាបើធៀបមួយផលិតផលនាំចូលពីប្រទេសដទៃនោះគុណភាពខុសគ្នាបែបណាព្រោះខ្ញុំអត់ទាន់បានសាកល្បងឲ្យដឹងពីប្រសិទ្ធភាពទេគ្រាន់តែថាឃើញថាគេផ្សព្វផ្សាយនេះគឺជាសម្ដីរបស់លោកខុតចន្ទរានិស្សិតនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងដែលបានមកមើលការតាំងពិព័រណ៍ផលិតផលឥណ្ឌូនេស៊ីនៅកោះពេជ្រនាថ្ងៃទី26តុលាលោកតារាមិនបានដឹងពីគុណភាពនៃផលិតផលឥណ្ឌូនេស៊ីណាមួយឡើយពីព្រោះលោកមិនដែលបានប្រើប្រាស់ផលិតផលឥណ្ឌូនេស៊ីពីមុនមកទេខ្ញុំដូចជាមិនដែលបានធ្លាប់ប្រើប្រាស់ឬក៏ជាវផលិតផលមកពីឥណ្ឌូនេស៊ីទេនេះជាលើកទី1របស់ខ្ញុំហើយខ្ញុំចាប់អារម្មណ៍ជាងគេគឺតែបៃតងតែជំនួយសុខភាពខ្ញុំញ៉ាំទៅមានអារម្មណ៍ថាដូចយើងឆ្ងាញ់ជាប់ចិត្តរបស់គេក្រោយពីបានភ្លក់រសជាតិផលិតផលមួយចំនួនលោកខុតចន្ទរាចាប់អារម្មណ៍លើតែជំនួយសុខភាពសូមបញ្ជាក់ថានៅក្នុងពិព័រណ៍ផលិតផលឥណ្ឌូនេស៊ីមានស្តង់ប្រមាណ50ស្តង់ដែលនៅក្នុងនោះមានផលិតផលជាច្រើនដូចជាថ្នាំពេទ្យអាហារបំពន់ត្រីខនំចំណីគ្រឿងសម្អាងភេសជ្ជៈគ្រឿងអលង្ការសម្ភារៈអគ្គិសនីនិងជាពិសេសសម្លៀកបំពាក់ប្រពៃណីឥណ្ឌូនេស៊ីតែម្ដងលោក Trisnos ដែលជាម្ចាស់ហាងសម្លៀកបំពាក់ Mel's Gallery និយាយថាលោកធ្លាប់ចូលរួមការតាំងពិព័រណ៍នៅកម្ពុជានេះច្រើនដងហើយការនាំសម្លៀកបំពាក់ប្រពៃណីឥណ្ឌូនេស៊ីមកកម្ពុជាម្ដងនេះគឺគ្រាន់តែដើម្បីបង្ហាញប្រជាជនខ្មែរប៉ុណ្ណោះលោក Trisnos Ya, karena kan kita juga pernah datang kemari. Saya juga melihat bahwa memang គាត់ថាដោយសារតែគាត់នឹងធ្លាប់មកប្រហែលដងហើយតាំងពីប៉ុណ្ណឹងហើយវាគ្រាន់តែជាការនាំយកផលិតផលដែលប្រជាជនឥណ្ឌូនេស៊ីហ្នឹងគាត់ចូលចិត្តពាក់អាហ្នឹងជាលក្ខណៈដូចជាប្រពៃណីអញ្ចឹងជាទំនៀមទម្លាប់តែធ្វើការក៏បានទៅបន់ពិធីបន់ដើរលេងអីក៏បានអញ្ចឹងគាត់នាំមកគាត់គិតថាប្រជាជនខ្មែរអ្នកដែលគេមានលទ្ធភាពអាចទិញបានគេក៏ចង់បានកៅអៅនឹងប្រើដែរអញ្ចឹងប៉ុណ្ណឹងដូចថាបើសិនជាលក់ដាច់មិនដាច់ក៏អត់អីដែរគ្រាន់តែថាជាការនាំមកញ៉ាយតាំងពីអន្តរជាតិពីប្រទេសឥណ្ឌូនេស៊ីហ្នឹងគាត់គ្រាន់តែចង់នាំផលិតផលខ្លះដែលប្រទេសឥណ្ឌូនេស៊ីហ្នឹងគេប្រើហើយយកមកឲ្យប្រជាជនខ្មែរយើងបានឃើញតែប៉ុណ្ណឹងសម្លៀកបំពាក់ប្រពៃណីឥណ្ឌូនេស៊ីភាគច្រើនមានពណ៌ចម្រុះនិងមានរូបផ្កាភ្ញីដែលគូសដោយដៃតែម្ដងហើយក្រណាត់ដែលគេគូសនឹងដៃនេះហៅថាប៉ាទីភាគច្រើនអ្នកដែលមកមើលពិព័រណ៍ចាប់អារម្មណ៍មុនគេទៅលើសម្លៀកបំពាក់ប្រពៃណីឥណ្ឌូនេស៊ីនេះតែម្ដងអ្វីខ្ញុំចាប់អារម្មណ៍គឺតើតើសម្លៀកបំពាក់ប្រពៃណីគេផ្ទាល់ដោយសារតែយើងអត់ដែលដឹងថាសម្លៀកបំពាក់របស់គេវាយ៉ាងម៉េចគេប្រពៃណីរបស់គេអញ្ចឹងពេលខ្ញុំចូលមកខ្ញុំចាប់អារម្មណ៍តើតើសម្លៀកបំពាក់របស់គេហ្មងអញ្ចឹងយើងចង់ដឹងថាតើសម្លៀកបំពាក់របស់គេឬក៏ប្រពៃណីរបស់គេហ្នឹងវារបៀបម៉េចដូចនឹងខ្មែរយើងឬក៏វាផ្ទុយគ្នាអីចឹងទោះបីជាសម្លៀកបំពាក់ប្រពៃណីឥណ្ឌូនេស៊ីត្រូវបានទទួលការចាប់អារម្មណ៍ពីបុប្ផាក៏ពិតមែនតែបុប្ផានឹងមិនទិញសម្លៀកបំពាក់បែបនេះប្រើប្រាស់ឡើយខ្ញុំគិតថាខ្ញុំអត់ទិញវាជាយោបល់របស់ខ្ញុំគិតថាវាទៅប្រពៃណីរបស់គេវាស្អាតមែនប៉ុន្តែបើឲ្យយើងស្លៀកបាននៅស្រុកខ្មែររបស់យើងខ្ញុំគិតថាប្រហែលវាចម្លែកតិចដូចជាពួកគាត់ស្លៀកអញ្ចឹងហ្នឹងគាត់មានកម្មវិធីរបស់គាត់ចំពោះកម្មវិធីរបស់
តាមវ៉ាបស៊ីចិនដូអញ្ចឹងគាត់ស្លៀកមើលទៅវាគួរសមតែបើយើងស្លៀកដាវដូចជាចូលទៅ supermarket អីចឹងខ្ញុំគិតថាហើយវាចម្លែកហើយយ៉ាងណាក៏ដោយក៏មានប្រជាជនខ្មែរមួយចំនួនទៀតចូលចិត្តសម្លៀកបំពាក់ឥណ្ឌូនេស៊ីដែរពីព្រោះសាច់ក្រណាត់មានភាពត្រជាក់ស្រួលខ្ញុំចូលចិត្តព្រោះអាហ្នឹងវាសាច់វាស្ដើងហើយវាត្រជាក់ដល់ពេលហើយពេលមានតាំងពណ៌ទៅខ្ញុំមកមើលហើយខ្ញុំលើទៅត្រូវខ្ញុំទិញទៅបំទៅទេខ្ញុំទៅមើលទៀតហ្នឹងហើយផលិតផលឥណ្ឌូនេស៊ីពីមុនមកទេបងធ្លាប់មានទិញម្ដងដែរអាយដែរចាហើយឃើញថាគុណភាពនិងតម្លៃផលិតផលពីឥណ្ឌូនេស៊ីយ៉ាងម៉េចដែរទៅគុណភាពវារឿងថ្លៃនេះបន្តិចដែរណាមួយ20-30ដែរតែគ្រាន់ថាយើងយូរយើងទិញតែមួយទេអត់មានទិញនឹងប្រើព្រោះជាតមានអញ្ចឹងបានយើងទៅមកមើលសូមបញ្ជាក់ថាសម្លៀកបំពាក់ឥណ្ឌូនេស៊ីដែលនាំមកតាំងពីពណ៌នៅប្រទេសកម្ពុជានេះមានតម្លៃចាប់ពី$20ទៅដល់$100សម្រាប់អាវប៉ាទីនៅឥណ្ឌូនេស៊ីដែលល្អតែម្ដងអាវមួយមានតម្លៃរហូតដល់$300ឯណោះក្រៅពីសម្លៀកបំពាក់ផលិតផលដែលអ្នកមកចូលរួមទស្សនាចោមរួមភ្លក់ជាច្រើនគ្នានោះគឺភេសជ្ជៈលោកហ៊ៀងកសលនាយករងក្រុមហ៊ុនយន្តហ័កអាហារ៉ននីហារ៉នបានឲ្យដឹងថាខាងខ្ញុំគឺនាំផលិតផលសូស្រូពីឥណ្ឌូនេស៊ីហើយផលិតផលដែលយើងនាំមកហ្នឹងគឺមាន4រសជាតិជាផលិតផលអ្វីវិញទៅហ្នឹងគឺផលិតផលទាំងហ្នឹងគឺធ្វើចេញពីតែម្ដងជាប្រភេទជ្ជៈតែដែលយើងអាចញ៉ាំបានធម្មតាជារៀងរាល់ថ្ងៃបានមករយៈពេលប្រហែលតាមពិតទៅរយៈពេលដែលយើងចូលមកវាជិត1ឆ្នាំដែរហើយមានការគាត់ស្គាល់ផលិតផលហ្នឹងច្រើនជាពិសេសគឺជនជាតិឥណ្ឌូគាត់ញ៉ាំហើយគាត់សួររហូតទៀតមកព្រោះដោយសារតែផលិតផលក្រុមហ៊ុនសូសូហ្នឹងជា brand name មួយដែលល្បីចំណាក់ថ្នាក់លេខ1នៅឥណ្ឌូនេស៊ីបាទហើយប្រវត្តិក្រុមហ៊ុនគាត់តាំងពីឆ្នាំ1937ដែលគាត់ចាប់ផ្ដើមមានទីផ្សារវត្តមាននៅឥណ្ឌូនេស៊ីហ្មងណាបងលោកកសលក៏បានបញ្ជាក់ពីមូលហេតុនៃការនាំចូលផលិតផលមកពីឥណ្ឌូនេស៊ីនេះដែរថាខ្ញុំទទួលស្គាល់លើគុណភាពនិងរសជាតិរបស់គាត់ខ្ញុំទៅស្រុកក្រៅខ្ញុំទៅសិង្ហបុរីទៅអីខ្ញុំបានភ្លក់រសជាតិហ្នឹងតពីខ្ញុំភ្លក់ហើយខ្ញុំបានក៏សិក្សាពីក្រុមហ៊ុនហ្នឹងអញ្ចឹងណាបងហើយក៏បានព្យាយាមតាក់ទងជាមួយខាងក្រុមហ៊ុនរោងចក្រគេទៅក៏យើងអាចបានផ្ដាច់មុខមកស្រុកខ្មែរយកមកក្រុមហ៊ុនឥណ្ឌូនេស៊ីមួយចំនួនមានវត្តមាននៅក្នុងប្រទេសកម្ពុជាប្រមាណ10ឆ្នាំមកហើយតួយ៉ាងដូចជាក្រុមហ៊ុន Maya Corporation ដែលនាំចូលត្រីខកំប៉ុងម៉ាកសិស៊ីបូននិង Ranesa បើតាមលោកសង្ឃសុខឿនបុគ្គលិកផ្នែកលក់បានឲ្យដឹងថាភាគច្រើនត្រីខកំប៉ុងទាំងពីរម៉ាកនេះលក់ដាច់នៅតាមខេត្តមកពីឥណ្ឌូនេស៊ីមានត្រីខកំប៉ុងម៉ាកអរេងសិស៊ីបូនហើយនិងRanesa គាត់នាំចូលមកក្នុងប្រទេសកម្ពុជាយើងប្រហែលឆ្នាំហើយដែរបាទខ្ញុំវាមិនចាំច្បាស់ដល់ឆ្នាំប៉ុន្តែត្រីខនេះក្រុមហ៊ុន Maya បង្កើតឡើងមកនោះវាជាង10ឆ្នាំហើយក្នុងប្រទេសខ្មែរបងណាបាទនាំចូលមកយូរឆ្នាំដែរហើយតើប្រជាជនខ្មែរយើងក៏មិនគ្រប់ច្រើនទេបងបាទក៏គ្រប់ច្រើនដែរលក់ដាច់ដែរបងទៅតាមបណ្ដាខេត្តអីចឹងទៅជួនកាលដឹកឡានទៅដាក់តាមខេត្តអីចឹងក្នុងក្រុងភ្នំពេញមានច្រើនដល់កន្លែងធំហ្នឹងក៏មានច្រើនបងអាចទៅកន្លែងនេះឃើញត្រីខនេះជាពិសេសតាមខេត្តបញ្ហាប្រឈមដែលផលិតផលឥណ្ឌូនេស៊ីកំពុងប្រឈមក្នុងពេលបច្ចុប្បន្នត្រូវបានលោកសុភាអ្នកគ្រប់គ្រងផ្នែកលក់របស់ក្រុមហ៊ុននាំចូលផលិតផលស្ករគ្រាប់កាហ្វេនិងគ្រឿងសម្អាងពីឥណ្ឌូនេស៊ីពន្យល់ថាពាក់ព័ន្ធជាមួយនឹងបញ្ហាហ្នឹងគឺភាគច្រើនពាក់ព័ន្ធជាមួយនឹងម៉ាកផ្សេងបើចំពោះតម្លៃគឺមិនមានបញ្ហាអីទេគ្រាន់តែវាខុសម៉ាកដោយសារតែផលិតផលនេះវាថ្មីអញ្ចឹងពួកគាត់អត់ដែរឃើញអត់ដែរអីទេប្រជាពលរដ្ឋខ្មែរយើងភាគច្រើនពេញនិយមផលិតផលថៃនិងផលិតផលវៀតណាមក្នុងនាមជាអ្នកលក់ផលិតផលមួយដែលនាំមកចូលពីប្រទេសផ្សេងពីពីហ្នឹងបងយល់យ៉ាងណាដែរទៅលើបញ្ហាចំពោះបញ្ហាហ្នឹងពេលខ្លះដោយសារតែផ្នត់គំនិតនៃបងប្អូនជាពលរដ្ឋខ្មែរយើងភាគច្រើនគាត់គិតថាផលិតផលដែលដូចជាឧទាហរណ៍ថានៅថៃអញ្ចឹងគឺភាគច្រើនសុទ្ធតែជាផលិតផលល្អទាំងអស់ព្រោះអីនៅខាងនោះគេនាំចូលមកស្រុកខ្មែរយើងតាំងពីយូរយារណាស់មកហើយអញ្ចឹងផលិតផលមកពីខាងឥណ្ឌូនេស៊ីទើបតែចាប់ផ្ដើមធ្វើការនាំចូលប្រហែលជារយៈពេល 3-4 ឆ្នាំហ្នឹងទេអញ្ចឹងពួកគាត់ក៏មិនទាន់ស្គាល់ថាធម្មតាផលិតផលថ្មីចូលមកគាត់អត់ចង់ហ៊ានផ្សាយទេអញ្ចឹងក៏តែពួកខ្ញុំជួយជំរុញនឹងការឲ្យគាត់មានការសាកល្បងនឹងឲ្យបានច្រើនទើបគាត់អាចទទួលស្គាល់បានគូបញ្ជាក់ថាក្រុមហ៊ុនខ្លះមានគោលបំណងច្បាស់លាស់ក្នុងការនាំចូលផលិតផលមកលក់នៅក្នុងទីផ្សារកម្ពុជាឯក្រុមហ៊ុនមួយចំនួនគឺគ្រាន់តែមកតាមការអញ្ជើញរបស់ស្ថានទូតឥណ្ឌូនេស៊ីប៉ុណ្ណោះតួយ៉ាងដូចជាក្រុមហ៊ុន Focus Lit ដែលលក់ផលិតផលអំពូលភ្លើងនិងខ្សែភ្លើងជាដើមព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFE លោក
លោកនាងកំពុងស្ដាប់វិទ្យុបារាំង AFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយក៏ដោយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.ofi.fr រៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី20សូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅ Radio France Internationale présente Comment vont les affaires? Mérien ទី20សេវាឈ្មោះថាអន្តរវប្បធម៌ជួយណែនាំនិងឲ្យដំបូន្មានដល់សហគ្រាសតូចតាចក្នុងការនាំទំនិញចេញទៅក្រៅប្រទេសនៅថ្ងៃនោះភ្នាក់ងារពាណិជ្ជកម្មប៉ារ៉ាហ្សេមកំពុងតែនាំគ្នាផ្ចង់ផ្ដើមរបាយការណ៍មួយស្ដីអំពីដំណើរវិវត្តនៃចំនួនទំនិញដែលលក់ចេញនៅក្នុងប្រទេសដែលគេជាអ្នកទទួលខុសត្រូវអ៊ីសាបែលម៉ាក់សៀហាក់ដូចជាពេញចិត្តលទ្ធផលរបស់នាងដែលបានមកពីប្រទេសបារាំងនិងអឺរ៉ុបផ្ទុយទៅវិញហ្វីលីបកាដេសម្ដែងការព្រួយបារម្ភ Pas brillante les ventes sur l'Asie. C'est une catastrophe au Japon. Une augmentation de 20% en Europe, sauf en Turquie et en Suisse. Pas mal. Et toi, Philippe, tu es content? Pas vraiment. 2 voyages au Japon et pas une commande. J'ai rendu visite à plusieurs distributeurs et toujours pas une commande. Il y a un problème, Philippe. Comment organises-tu tes rendez-vous? Comme toi. Je sélectionne les distributeurs qui m'intéressent, téléphone pour prendre rendez-vous avec le responsable des achats et je me déplace. Oui, et les hommes d'affaires japonais font comme toi. Ben oui. Tu connais une autre méthode? Tu plaisantes, j'espère. បរិយាកាសនៅក្នុងការិយាល័យកាន់តែតានតឹងឡើងជាលំដាប់ព្រោះថាហ្វីលីបអនុវត្តរបៀបធ្វើការតែមួយនៅគ្រប់ប្រទេសទាំងអស់ចំណែកឯអ៊ីសាបែលវិញចេះសម្រួលរបៀបធ្វើការឲ្យស្របទៅតាមទំនៀមទម្លាប់ការងារនៃប្រទេសនីមួយៗ Tu essaies de me dire que tu te comportes avec les hommes d'affaires japonais comme avec les hommes d'affaires américains. Les affaires sont les affaires. Je comprends tes mauvais résultats. Et Gripou, il est présent sur le marché japonais? Oui, j'ai rencontré son commercial au Japon. Il était dans le même hôtel que moi. Il a passé la semaine à rencontrer des petits employés chez les distributeurs. Il n'a pas l'air dangereux. C'est peut-être la façon de traiter des affaires au Japon. Certainement pas. Qu'est-ce que vous en pensez, Daniel? Eh bien, à mon avis, il y a des différences entre les pays. Chaque pays a sa façon de faire. Tu dois lire Albert Patterson, qui est le grand spécialiste de l'interculturel dans le monde des affaires. Ah oui. Tiens, justement, il vient à Paris pour donner une conférence lundi prochain. Je t'invite. Toi aussi, Daniel, je t'invite. Et toi, Philippe, tu vas nous inviter à dîner si Albert Patterson arrive à te convaincre. D'accord. នៅពេលចាក់ចេញការិយាល័យ Philippe Cadet បានបបួលខ្ញុំចូលទៅក្រែបកាហ្វេមួយពេងនៅទៀមកាហ្វេមួយគាត់ហាក់ដូចជាខ្វល់ក្នុងចិត្តណាស់និងពេញមួយល្ងាចគាត់បានថ្លែងប្រាប់ខ្ញុំអំពីហេតុការណ៍ខ្លះៗដែលកើតមានឡើងនៅក្នុងដំណើររបស់គាត់នៅប្រទេសជប៉ុន Je ne comprends pas. Par exemple, le jour de mon arrivée à Tokyo, j'ai téléphoné à la société Sumitomi. J'ai demandé un rendez-vous avec le directeur des achats, qui n'était pas disponible. J'ai donc rencontré son adjoint, M. Seto, qui était très courtois, comme tous les Japonais. Il a semblé très intéressé par nos produits. Il m'a posé beaucoup de questions. Il a peut-être trouvé les produits Paragem trop chers? Mais non, il n'a même pas discuté les prix. Il m'a semblé enthousiaste et m'a juste demandé quelques semaines de réflexion. Je rentre à Paris, je contacte M. Seto qui me dit « Nous sommes désolés, mais dans l'immédiat, vos produits ne nous intéressent pas. » Tu comprends sa réaction, toi?ខ្ញុំហួសពីយល់ណាស់ទៅហើយអំពីដំណើររអាក់រអួលទាំងអស់នេះប៉ុន្តែខ្ញុំមិនហ៊ាននិយាយប្រាប់ហ្វីលីបដោយត្រង់ទេព្រោះបារម្ភខ្លាចក្រែងគាត់មានការអៀនខ្មាស់
Pas vraiment, Philippe. Combien d'entreprises avez-vous contacté? Eh bien, 8 entreprises. Et la réaction a été la même dans les 8 entreprises? Même accueil, mais pas une commande.ប៉ុន្មានថ្ងៃក្រោយមក Isabelle, Philippe និងខ្ញុំបាននាំគ្នាចូលរួមសន្និសីទមួយរបស់លោក Albert Patterson អ្នកជំនាញដ៏ល្បីឈ្មោះមួយរូប Isabelle, quel est le thème de la conférence de monsieur Patterson? L'interculturel au secours des PME, PMI exportatrices. PME? PMI? PME, c'est l'abréviation pour petite et moyenne entreprise. Et PMI veut dire petite et moyenne industrie? Les PME, PMI sont des sociétés qui emploient 50 salariés au maximum. Dites facilement, allons nous asseoir. Merci. Merci. L'interculturel au secours des PME, PMI exportatrices. Vaste question. Et d'abord, qu'est-ce que l'interculturel? Prenons un exemple. Monsieur Descartes, commercial dans une PME exportatrice. Il part pour la première fois à la conquête du marché japonais. C'est un homme d'affaires sympathique, autodidacte, persuadé de savoir vendre ses produits dans le monde entier. Il arrive au Japon, s'installe à l'hôtel, décroche son téléphone et prend des rendez-vous avec des entreprises japonaises. Il veut absolument rencontrer le directeur. Pour résumer, il contacte les entreprises japonaises un jour avant seulement et veut rencontrer le directeur commercial. Qu'est-ce qui est drôle? Sa première erreur est de vouloir obtenir tout de suite un rendez-vous. Au Japon, pas de précipitation dans les affaires. Les premiers contacts se font par courrier, puis par téléphone, et à la fin seulement, on fixe un rendez-vous. Mais un rendez-vous avec qui? C'est là que M. Descartes a fait une deuxième erreur. Il a préféré le supérieur hiérarchique à l'employé. Eh oui, au Japon, pour un premier contact avec une entreprise, il ne faut pas avoir l'ambition de rencontrer le patron. Voilà, je vous remercie de votre attention. Ah, bravo, bravo, formidable. Eh bien, Philippe, tu nous invites au restaurant. Ouais, eh bien d'accord. Muônនឹងបែកគ្នាសូមលោកអ្នកនាងចងចាំថាក្នុងការបញ្ជាក់សភាពការមួយនៅក្នុងពេលអតីតកាលគេប្រើកិរិយាសព្ទក្នុងពេលវេលាអតីតកាលម្យ៉ាងទៀតហៅថា imparfait ឧទាហរណ៍ J'ai demandé un rendez-vous avec le directeur des achats qui n'était pas disponible. J'ai donc rencontré son adjoint, M. Seto, qui était très courtois, comme tous les Japonais.ជួប Daniel ជាថ្មីម្ដងទៀតក្នុងការស្គាល់សហគ្រាសបារាំងប៉ារ៉ាហ្សិមជាលើកដំបូងនិងសូមរងចាំហាត់រៀនរបៀបនិយាយភាសាបារាំងនៅក្នុងសហគ្រាសនៅសប្តាហ៍នោះ